បាទសូមគោរពនឹងជំរាបសួរទៅកាន់ពុកម៉ែបងប្អូនដែលនិយមតាមដាននៅឆ្នេរគីថាខ្មែរបុរាណបាទថ្ងៃនេះផងដែរឆ្នេរគីថាខ្មែរបុរាណបានពំនាំយកគីថាហារីបបាទមិនថាពុកម៉ែបងប្អូននៅក្នុងប្រទេសក្តីឬក៏នៅក្រៅប្រទេសក្តីក៏អាចសិក្សារៀនសូត្រនៅគីថាហារីបនេះបានដែរពុកម៉ែបងប្អូនបាទគឺគីថាហារីបនេះគឺពូកែស័ក្តិសិទ្ធិណាស់ពុកម៉ែបងប្អូនបាទហើយមិនថាពុកម៉ែបងប្អូននៅក្នុងប្រទេសក្តីឬក៏នៅក្រៅប្រទេសក្តីដែរគឺយើងអាចសិក្សារៀនសូត្របានទាំងអស់បាទបងប្អូនហើយគីថាហារីបនេះគឺសម្រាប់ពុកម៉ែបងប្អូនដែលគាត់បានរកស៊ីដែលគាត់មិនសូវមានលៀបមានជ័យបាទលឺអសូវហោចូលអញ្ចឹងទៅសូមបងប្អូនសូត្រនៅគីថានេះបាទដើម្បីមានលៀបមានជ័យហើយលុយហោចូលរាល់ថ្ងៃបាទមានលៀបមានអីចូលអញ្ចឹងណាពុកម៉ែបងប្អូនគឺល្អណាស់នៅមុនគីថានេះហើយសូមបងប្អូនសិក្សារៀនសូត្រដោយជឿជាក់បាទសូមបងប្អូនសិក្សារៀនសូត្រដោយជឿខ្លួនឯងជឿនៅមុនគីថាបាទបងប្អូនធ្វើទាំងមិនជឿបាទមិនពូកែស័ក្តិសិទ្ធិទេហើយកុំមកបន្ទោសថាគីថារកគីថាបាលីទាំងអស់បាទអត់តែគីថារបស់ខ្មែរបុរាណរបស់យើងបាទរបស់ខ្មែរបុរាណយើងគឺសិតតែពូកែស័ក្តិសិទ្ធិណាស់ហើយយើងជឿទៅគឺយើងអត់មានអស់លុយអីទេបងប្អូនបាទបើយើងចង់រៀនយើងចំណាយពេលតែ3នាទីទៅ4នាទីប៉ុណ្ណឹងឯងបងប្អូនយើងមិនអស់លុយទេទោះយើងទៅរៀនណាផ្សេងក៏យើងអស់លុយឬក៏អស់ពេលវេលាដូចគ្នាដែរចឹងហើយសូមបងប្អូនខ្ញុំបាទនឹងចែករំលែកបងប្អូនចំណេះដឹងដែលខ្ញុំមានបាទចែកជូនឲ្យបងប្អូនដឹងឲ្យបងប្អូនយល់បាទសម្រាប់បងប្អូនដែលគាត់បាទរកស៊ីអត់សូវមានលៀបមានចៃអីចឹងទៅគឺខ្ញុំបាទនឹងណែនាំបងប្អូនរកគេថារកបាល់លេខផ្សេងៗទៀតដើម្បីចែកជូនបងប្អូនទាំងអស់គ្នាបាទហើយសូមទៅពុកម៉ែបងប្អូននិងយល់ទាំងអស់គ្នាណាពុកម៉ែបងប្អូនបាទហើយបើសិនជាពេញចិត្តលើវីដេអូនេះសូមពុកម៉ែបងប្អូនជួយទស្សនាវីដេអូនេះចាំពីដើមរហូតដល់ចប់ផងបាទហើយកុំភ្លេចជួយចុច Like និង Subscribe បើសញ្ញាដឹងដើម្បីខ្ញុំបាទនឹងធ្វើវីដេអូថ្មីថ្មីនិងដល់ពុកម៉ែបងប្អូនមុនគេបាទរាល់គេថាអីផ្សេងផ្សេងឬក៏បាលេខអីផ្សេងផ្សេងយ៉ាងទៅបាទតោះឥឡូវកុំខាតពេលវេលាដល់ពុកម៉ែបងប្អូនទន្ទឹងរង់ចាំយូរយើងសូត្រនៅមុនគេថានឹងទាំងអស់គ្នាបាទបាទពុកម៉ែបងប្អូនគេថាហៅលៀបបាទហើយរបៀបប្រប្រាស់សំពងប្អូនទូទុបបីសរសៃបាទទូទុបបីសរសៃយើងបាទសូត្រកោមួយទឹកបាទហើយយើងប្រោះបាទប្រោះនៅមុខផ្ទះយើងឬក៏យើងយកទៅលុបមុខឬក៏យកទៅមួយទឹកអីចឹងទៅពុកម៉ែបងប្អូនបាទហើយមុនពុកម៉ែបងប្អូនសូត្រសំពងប្អូនសូត្រណាមោបីចប់សិនណាពុកម៉ែបងប្អូនអរគុណបាទនិមោតសាភវៈតោរិហតោសម្មាសម្ពុទ្ធសានិមោតសាភវៈតោរិហតោសម្មាសម្ពុទ្ធសានិមោតសាភវៈតោរិហតោសម្មាសម្ពុទ្ធសាបាទឥឡូវយើងចូលគីថារបស់យើងណាពុកម៉ែបងប្អូនអរគុណបាទអ្នកជាលិតិសទ្ធិលាភោអ្នកជាលិតិអហេលាភោអ្នកជាលិតិអហេមៈមៈបាទសូមពុកម៉ែបងប្អូនសូត្រ7ចប់បាទយើងសូត្រ7ចប់ណាពុកម៉ែបងប្អូនបាទអ្នកជាលិតិសទ្ធិលាភោអ្នកជាលិតិអហេលាភោអ្នកជាលិតិអហេមៈមៈបាទពុកម៉ែបងប្អូនអរគ្នាសូមតពុកម៉ែបងប្អូនរងជុលណាបាទហើយយើងរៀបប្រាប់ប្រាស់ដោយខ្ញុំប្រាប់នឹងមិញអញ្ចឹងពុកម៉ែបងប្អូនបាទអ្នកជាលិតិសទ្ធិលាភោអ្នកជាលិតិអហេលាភោអ្នកជាលិតិអហេមៈមៈបាទគឺពុកម៉ែបងប្អូនសូត្រចឹងណាពុកម៉ែបងប្អូនបាទហើយសូមតពុកម៉ែបងប្អូនសិក្សារៀនសូត្របើមិនទេពុកម៉ែបងប្អូនអត់យល់ត្រង់ណាបាទពុកម៉ែបងប្អូនអាចសារវីដេអូចោះឡើងបានបាទយើងខំប្រឹងរៀនសូត្រទៅគឺគង់តែចេះទេបាទគឺវាអត់មានអីត្រូវពិបាកទេណាពុកម៉ែបងប្អូនអរគុណបាទបើសិនជាពុកម៉ែបងប្អូនពេញចិត្តលើវីដេអូនេះសូមពុកម៉ែបងប្អូនកុំភ្លេចចុច Like និង Subscribe បើសិនជាក្តឹងនៅ Channel គីថាខ្មែរបុរាណនេះមួយផងដើម្បីទទួលបានវីដេអូថ្មីៗពី Channel គីថាខ្មែរបុរាណបាទខ្ញុំបាទសូមជម្រាបលាពុកម៉ែបងប្អូនបាយបាយ